ួយដែរខ្ញុំវាខ្ញុំឈ្មោះខុនឡាំងកសិនអាយុ18ឆ្នាំបាទអូនសម្រាប់ការប្រកួតវគ្គខ្សែក្រវ៉ាត់ប្រាក់នៅពកគីនអិនហ្នឹងថាតើកូស៊ីនបានត្រៀមលក្ខណៈអីចាំមិនហើយសម្រាប់អាការត្រៀមប៉ះបុណ្យធាព្រោះថាបុណ្យធាក៏ជាកីឡាករឆ្នើមមួយរូបមកជួបមុខដែរនិយាយទៅខ្ញុំបានត្រៀមវឹកហាត់ច្រើនជាងមុនមកដូចបងមើលឃើញអញ្ចឹងខ្ញុំមកវឹកហាត់នៅម្ពិញមកបានប្រហែលជាមួយអាទិត្យពីរអាទិត្យអីហើយខ្ញុំប្រឹងប្រែងវឹកហាត់ឲ្យល្អបាទយើងមើលឃើញថាបុណ្យធាគាត់ចំណុចគាត់ខ្លាំងច្រើនហើយគាត់គ្រប់ទទួលបានពានរង្វាន់ច្រើនដែរអញ្ចឹងនៅពេលដែលយើងប៉ះកីឡាករខ្លាំងចឹងថាតើមានការព្រួយបារម្ភអីបាទសម្រាប់ខ្ញុំគឺព្រួយបារម្ភព្រោះអីគាត់ធ្លាប់ឈ្នះសោះបងរបស់ខ្ញុំបងសុកធីហើយនិយាយទៅគាត់ល្អគាត់និយាយទៅគាត់ល្អមកសពហើយគាត់និយាយទៅគាត់ល្អហើយគាត់មាននិយាយថាកាយវិការគាត់រស់ហ៎បងគាត់ល្អគាត់វាយចេញមករស់រវើកហ្នឹងបាទអញ្ចឹងសម្រាប់កូស៊ីនតាល់នៅពេលដែលយើងឃើញគាត់ល្អអញ្ចឹងយើងបានត្រៀមក្បាច់អីយ៉ាងម៉េចដែរខ្លះសម្រាប់អាការពីនេះនិយាយទៅខ្ញុំអាក្បាច់ហ្នឹងខ្ញុំសុំលាក់សិនអត់ប្រាប់ទេចាំមើលនៅលើសេវិនឃើញហ៎បងហើយមានញឹតខ្លាំងជាងកីឡាករដែលយើងធ្លាប់ជួបពីមុនមកសម្រាប់ជួបមុនវិធីបាទនិយាយទៅខ្លះខ្លះដែរបងនិយាយទៅ 30% ដែរពីព្រោះអីគាត់ខ្ពស់តាមមកគាត់ខ្ពស់បាទខ្ពស់ហើយជង្គង់គាត់វែងអញ្ចឹងទៅពិបាកធ្វើដែរបងតែខ្ញុំប្រៀបធៀបនឹងកីឡាករថៃឬក៏កីឡាករអីដែលយើងជាប់ជួបពីមុនមកឃើញថាអាចនឹងប្រៀបធៀបមុនវិជាថាតើវាអ្នកណាដែលមើលទៅមកពីនិយាយទៅដែលប្រៀបធៀបបងប៊ុនវិធាគាត់អត់ដឹងណាដែរព្រោះអីអត់ដែរប៉ះគាត់អញ្ចឹងបងបាទអញ្ចឹងសម្រាប់ក្តីរំពឹងយើងវិញនៅពេលដែលផ្សាយក្នុងវគ្គផ្សាយវត្តប្រាក់នេះថាតើការរំពឹងទុករបស់យើងនៅពេលដែលជួបអ្នកខ្លាំងចឹងយើងរំពឹងប្រមាណ%បាទសម្រាប់ខ្ញុំត្រឹម50-50%ពីព្រោះអីគាត់ល្អហើយគាត់ធ្លាប់ឈ្នះសោះច្បងខ្ញុំឈ្នះហើយខ្ញុំអត់ហ៊ានប្រមាថប៉ុន្មានទេគេក៏ប្រឹងខ្ញុំក៏ប្រឹងបាទចឹងក្នុងចិត្តខ្លួនឯងថាវគ្គក្នុងប្រគួតសាកបាត់នេះយើងចង់បានទៅដល់វៀតណាមខ្ញុំចង់បានទៅដល់វាសាកបាត់មាសបងបាទតែឥឡូវនេះគឺយើងត្រូវឆ្លងកាត់សាកបាត់ប្រាក់សិនបាទហ្នឹងហើយបងសុំសួរមកចំណុចចិត្តចំណុចណាខ្លះដែលយើងមានរំពឹងថាជួបអ្នកដែលធ្លាប់ស៊ីសេះច្បងយើងឲ្យរំពឹងដល់ 50% នៅចំណុចឯខ្លះដែលយើងរំពឹងនិយាយទៅគាត់មានចំណុចខ្សោយរបស់គាត់ខ្លះខ្លះដែរដែលមើលទៅហើយណាមួយបងអាការថ្ងៃហ្នឹងគាត់ដូចជាសុខភាពគាត់អត់សូវល្អបាទដូច្នេះគាត់ក៏យកឈ្នះសាច់ស្បងខ្ញុំបានទៅហើយមានក្នុងចិត្តមានគិតថាអាចនឹងស្ទួលចង់ស្ទួលបុណ្យធាសងទឹកឲ្យសាច់ស្បងអត់ក្នុងចិត្តមានក្នុងចិត្តមានតិចដែរតែមិនច្រើនទេមានត្រឹម 10% ដែរបាទបាទចង់ស្ទួលចង់ស្ទួលយកឲ្យសាច់ស្បងវិញបាទអរគុណចាស់បងបាទអរគុណចាស់បាទអញ្ចឹងជាចុងក្រោយតើមានអ្វីពីនីវដល់អ្នកគ្រប់គ្រងយើងបាទខ្ញុំខុនឡាំងកាស៊ីនសូមជម្រាបសួរហើយនឹងអរគុណដល់ពុកម៉ែដែលតែងតែគ្រប់គ្រងខ្ញុំមករបូតមកបាទហើយយើងបដិញ្ញាចិត្តយ៉ាងម៉េចដែរជួបគុណគេខ្ញុំនឹងបដិញ្ញាចិត្តនឹងប្រឹងប្រែងនឹងខំប្រឹងប្រែងហាត់ហើយនឹងស៊ូឲ្យដល់ទីប្រជុំ